ចា Hello សួស្តីចានៅពីមុខអាងទឹកដ៏ស្រស់ស្អាតចាសម្រាប់គេហដ្ឋានដ៏ស៊ីវិល័យចាគឺយើងមានអឺទ្វារកញ្ចក់ចាសម្រាប់អឺងូតទឹកហ៎ពេលយើងហែទឹករួចហើយគឺលាងសម្អាតខ្លួនអញ្ចឹងអឺចានេះទ្វារកញ្ចក់របស់យើងគឺងាយស្រួលប្រើមែនតើយើងប្រើសម្រាប់បន្ទប់ទឹកចាឬក៏ខណ្ឌបន្ទប់ទឹកចាយើងអត់ប្រើជាប្រភេទកញ្ចក់ស្អាតទេចាយើងប្រើកញ្ចក់ធម្មតាតែវាជាប្រភេទកញ្ចក់ឆ្អិន12លីចាគឺអឺ temper 12លីចាគឺស្រស់ស្អាតមែនតែនចានៅពីមុខគឺអាងទឹកអញ្ចឹងនៅក្នុងគេហដ្ឋានដ៏ស៊ីវិល័យរបស់បងប្អូនមានចំណាប់អារម្មណ៍តាក់ទងទៅនឹងទ្វារបង្អួចកញ្ចក់ឬក៏ចង់ប្រឹក្សាយោបល់បងប្អូនអាចអញ្ជើញទំនាក់ទំនងមកក្រុមហ៊ុន CY តាមរយៈ Facebook Page, TikTok និង Telegram ឬក៏ចាអញ្ជើញទៅដល់ទីតាំងផ្ទាល់នៅលើផ្លូវ217ខណ្ឌដង្កោជាប់វីរៈបុនធម្មសាខាចំការដូងចាអរគុណ bye bye.